គ្រាន់តែឃើញវីដេអូបងប្អូនឃើញនេះសាច់អីគេបងប្អូនជួយទាញមើលអូយសាច់ហ្នឹងគឺឆ្ងាញ់ណាបងប្អូនសម្រាប់អ្នកចូលចិត្តតែខ្ញុំបានតែថតទេបងប្អូនហើយខ្ញុំអត់ហ៊ានហូបទេគឺខ្ញុំខ្លាចតែម្ដងតែឆ្ងាញ់បងប្អូនខ្ញុំគាត់ស្លអញ្ចឹងខ្ញុំឃើញអញ្ចឹងខ្ញុំថតឲ្យបងប្អូនមើលតែម្ដងនេះបងប្អូនឃើញដឹងហើយគឺអន្ទង់បងប្អូនគឺអន្ទង់ធម្មជាតិហើយយើងបងប្អូនខ្ញុំប្រាប់ថាមុនលាងនេះយើងដាំទឹកមកយើងធ្វើស្អាតអញ្ចឹងហើយយើងដាំទឹកដាក់ស្រោចពីលើតែម្ដងដល់ពេលអញ្ចឹងវាអារំអិលវានឹងមកវាស្បូតមកគឺវាអស់ហើយដាំទឹកក្តៅបងប្អូនណាចាក់ស្រោចពីលើទៅប៉ុន្តែហ្នឹងយើងធ្វើរួចហើយណាចាក់ស្រោចមករំអិលវាគឺវាមកទៅតាមទឹកនឹងអស់តែម្ដងហើយយើងស្ងោរងាំងើហ្នឹងជាមួយត្រយងចេកគឺសិតតែរបស់ធម្មជាតិតែម្ដងហើយបងប្អូនខ្ញុំក៏គាត់ជាចុងភៅការម្នាក់ដែរបងប្អូនណាដល់ពេលអញ្ចឹងអ្វីដែលគាត់ធ្វើគឺវាទំនងជាងយើងអញ្ចឹងណាហើយការធ្វើរបស់គាត់ហ្នឹងគឺវាទទួលស្គាល់ថារសជាតិគឺឆ្ងាញ់អែមរបស់គាត់បងប្អូនណាប៉ុន្តែខ្ញុំអត់បានភ្លក់ទេគឺគ្រួសារខ្ញុំគាត់ភ្លក់ដល់ពេលអញ្ចឹងទៅគឺឆ្ងាញ់របស់គាត់ហើយការហាន់ត្រយងចេករបស់គាត់ក៏អត់ដូចយើងដែរបងប្អូនឃើញទេគាត់រលាស់យកអាផ្កាចេកហ្នឹងចេញអស់ហើយអញ្ចឹងគាត់យកតាស្ទូបវាហ្នឹងយកខ្ចីមករួចហើយទឹកហ្នឹងយើងគឺត្រាំច្របាច់ក្រូចឆ្មាចូលមកហើយក៏ហាន់ត្រយងចេកហ្នឹងដាក់ត្រាំទៅកុំឲ្យវាខ្មៅហើយបើសិនជាខ្មៅក៏វាអត់ស្អាតដែរហើយអញ្ចឹងគាត់ចាប់ផ្ដើមហាន់ត្រយងចេកហ្នឹងជាកង់បងប្អូននឹងស្រាប់ហើយគឺយើងស្ងោរងាំងើគឺយើងអត់ហាន់តូចទេយើងហាន់រៀងក្រាស់តិចមករៀងវែងតិចមកណាហើយគាត់ក៏មានខ្ទឹមរំលីងដែរបងប្អូនណាខ្ទឹមសយើងរំលីងឲ្យឈ្ងុយហ្នឹងហើយងាំងើគឺរបស់គាត់ហ្នឹងក៏គាត់ខ្វេះក្របហ្នឹងយកចេញអស់ទៅព្រោះអីបើសិនជាយើងដាក់ទាំងក្របទៅហូបទៅវាចំក្របហ្នឹងគឺវារវិញវារវិញណាអូយលេបទឹកមាត់បងប្អូនអត់បានហូបផងគាត់ណាvoice សំឡេងហ្នឹងគឺហូបលេបទឹកមាត់ទៀតហើយតែអត់ហ៊ានហូបទេបងប្អូនណាឥឡូវយើងចាប់ផ្ដើមកាត់កង់ហើយទៅរួចហើយទឹកពុះហើយគាត់ដាក់ងាំងើចូលរំងាស់គាត់ថារំងាស់ហ្នឹងយកជាតិងាំងើឲ្យហើយមកដាក់ទឹកតិចទៅយករំងាស់ជាតិងាំងើហ្នឹងឲ្យវាចេញថាវាចេញជាតិប្រៃប៉ុន្មានជូរប៉ុន្មានអញ្ចឹងរួចក៏ដាក់ស្ករដាក់មីចេងតិចមកដាក់អំបិលអញ្ចឹងណាបងប្អូនអំបិលហើយក៏រំងាស់វាចោលបន្តិចទៀតទៅនិយាយចំទៅថាយើងយកអំបិលបន្តិចដែរទេព្រោះអីយើងមានងាំងើវាមានរសជាតិថាវាប្រៃជូរអញ្ចឹងយើងដាក់អំបិលបន្តិចទេរួចហើយក៏ដាក់ដុំស៊ុបខ្នុរមួយដុំទៀតទៅដើម្បីយកជាតិវានិយាយចំទៅម្ទង់ធម្មជាតិបងប្អូនគឺម្ទង់ហ្នឹងបឹងបងប្អូនណាម្ទង់បឹងគឺយើងរកបាននៅក្នុងបឹងបងអូនរបស់គាត់រកបានក្នុងបឹងហើយតមកគាត់យកមកឲ្យអញ្ចឹងទៅណាហើយត្រយងចេកក៏យើងក៏ធម្មជាតិដែរឥឡូវយើងចាប់ដើមរើសស្បកក្រូចចេញទៅរួចហើយត្រយងចេកយើងលាងមកទឹកម្សាទៀតណាលាងអាទឹកដែលយើងត្រាំក្រូចឆ្មាហ្នឹងហើយឥឡូវគាត់ចាប់ដើមដាក់ម្ទង់ចូលហើយដាក់រំងាស់បានបន្ទុះហើយបងប្អូនខ្ញុំបានតែថតដល់អញ្ចឹងទៅគាត់ប្រាប់ខ្ញុំបានតែថតគាត់រំងាស់បន្ទុះហើយគាត់ក៏ដាក់ទឹកស្ទើក្រូចងាំងើគាត់ដាក់ទឹកក្រូចងាំងើថែមចូលបន្តិចទៀតហើយរួចហើយគាត់ថាភ្លក់ទៅវារៀងនៅស្ទើតិចទៀតគាត់ក៏ថែមស្ករសចូលបន្តិចទៀតទៅព្រោះឯម្ទង់ហ្នឹងច្រើនណាស់បងប្អូនធំបងប្អូនឃើញតែរូបរាងវានៅខាងក្រៅក៏ដឹងថាធំដែរម្ទង់ហ្នឹងធំដែរម្ដងហើយរួចហើយក៏ដាក់ត្រយងចេកយើងចូលតែម្ដងទៅលាបទឹកមាត់ទៀតបងប្អូននិយាយរួមទៅថាអត់ហ៊ានហូបទេប៉ុន្តែវាទំនងខ្ញុំដឹងថាវាទំនងម្ហូបហ្នឹងវាទំនងឆ្ងាញ់តែម្ដងប៉ុន្តែគ្រាន់តែខ្ញុំអត់ហ៊ានទេបងប្អូនណាខ្ញុំខ្លាចហ្មងខ្ញុំខ្លាចតុងបងប្អូនហើយរួចហើយវាយើងរងាស់វាមកផ្ទុះហើយឥឡូវគាត់ភ្លក់ទៅវាល្មមហើយអញ្ចឹងគាត់ដាក់ជីរណាលចូលមកហើយដាក់ខ្ទឹមលីងចូលមកបងប្អូនឃើញទំនងឯងគឺទំនងរបស់គាត់មែនតែនហ្មងហើយគ្រួសារខ្ញុំហូបដែរគាត់បានហូបដែរគាត់ថាឆ្ងាញ់មែនតែនហ្មងណាហើយឥឡូវនេះបងប្អូនមើលសម្រស់មើលហើយថ្ងៃហ្នឹងអត់បានហូបឲ្យបងប្អូនមើលទេព្រោះអីខ្ញុំអត់ហ៊ានហូបម្ទង់ទេបងប្អូនសុំទោសផងអត់បានហូបឲ្យមើលទេបានរបៀបស្លអញ្ចឹងឥឡូវវីដេអូខ្ញុំចុងក្រោយជម្រាប